ប្រិមិត្តជីវិតគេមួយទាំងមូលឥឡូវយកអីមកសងនេះយកអីមកសងបាទប្រិមិត្តនៅក្នុងយប់នេះគឺខ្ញុំទទួលបាននៅដំណឹងថាប្អូនស្រីដែលត្រូវបានជនសង្ស័យដែលបានធ្វើសកម្មភាពនៅក្នុងការឆក់យកទូរស័ព្ទរបស់គាត់នៅក្នុងក្លុកម៉ូតូនឹងរហូតមកដល់ពេលនេះគឺត្រូវបានស្លាប់បាត់បង់ជីវិតទៅហើយប្រិមិត្តទូទាំងជនយើងខ្ញុំសូមបញ្ជាក់ថាករណីខាងលើនេះបាទគឺកើតឡើងនៅវេលាប្រហែលជាខ្ទង់ម៉ោង11យប់ថ្ងៃទី30ខែកក្កដាគិតរហូតមកដល់ឥឡូវនេះគឺចូលរយៈពេល2-3ថ្ងៃប្រិមិត្តទូទាំងជនយើងហើយទីតាំងគឺស្ថិតនៅក្នុងសង្កាត់បង្កក់ទី2ខណ្ឌទូគោករាជធានីភ្នំពេញស្របពេលដែលប្អូនស្រីដែលកំពុងតែជិះម៉ូតូនៅតាមដងផ្លូវនឹងក៏ត្រូវបានមានជនសង្ស័យគឺមានគ្នាចំនួន4នាក់បានន័យថាគឺម៉ូតូមួយគ្រឿងគឺធ្វើសកម្មភាពនិងមួយគ្រឿងទៀតគឺបិទគូតប្រិមិត្តទូទាំងជនស្របពេលដែលកំពុងតែឆក់ហ្នឹងបាទប្អូនស្រីក៏បានធ្វើការជិះម៉ូតូដេញតាមដោយសារតែគាត់ស្ដាយទ្រព្យសម្បត្តិរបស់គាត់ស្ដាយឯកសារផ្សេងនៅក្នុងទូរស័ព្ទរបស់គាត់គឺវាសំខាន់អញ្ចឹងគាត់ក៏មានភាពក្លាហានមួយគាត់ថាគាត់ដេញតាមជនសង្ស័យខាងលើហ្នឹងបាទមិនដឹងថាយ៉ាងម៉េចក៏ត្រូវតែដួលបោកដែលម្ដាលគាត់គឺត្រូវបានស្លាប់បាត់បង់ជីវិតនៅក្នុងរាត្រីយប់នេះផ្ទាល់តែម្ដងប្រិមិត្តទូទាំងជនយើងបាទដែលកំពុងតែល្បីនៅលើបណ្ដាញសង្គមស្របពេលនោះក៏ត្រូវបានប្រជាប្រដ្ឋបានធ្វើការខត់ខ្លួនបានចំនួន1នាក់ប៉ុន្តែ3នាក់ទៀតគឺកំពុងតែរត់គេចខ្លួនអញ្ចឹងក៏សូមសំណូមពរទៅដល់កម្លាំងសមត្ថកិច្ចសូមមេត្តាហើយជួយស្រាវជ្រាវតាមចាប់នៅជនសង្ស័យគឺចំនួន3នាក់ទៀតបាទដែលជាបពពួកនឹងគ្នារបស់គាត់ហ្នឹងប្រិមិត្តទូទាំងជនយើងបាទឲ្យខានតែបានដើម្បីយកមកដាក់ទោសឲ្យទៅតាមផ្លូវច្បាប់ព្រោះករណីនេះមានធម្មតាទេប្រិមិត្តហើយសកម្មភាពឆក់ហ្នឹងក៏មានធម្មតាទេកន្លងមកយើងធ្លាប់ឃើញច្រើនលើកច្រើនសារមកហើយឆក់អូសទាញកបោបទាញកតាបដួលអូសហើយមានការចូលឡានចូលអីក៏មានដែរគឺសាហាវណាស់បាទនេះវាចូលលក្ខណៈមនុស្សភាពណាប្រិមិត្តទូទាំងជនអញ្ចឹងករណីខាងលើនេះគឺបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយយើងសង្ឃឹមថាកម្លាំងសមត្ថកិច្ចនឹងធ្វើការស្រាវជ្រាវតាមចាប់នៅបពពួកគ្នារបស់គាត់ដែលនៅសេសសល់បន្ថែមទៀតប្រិមិត្តទូទាំងជនយើងបាទហើយសូមចូលរួមម្លែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារនិងសាច់ញាតិបាទរបស់ប្អូនស្រីដែលត្រូវបានជនសង្ស័យដែលធ្វើសកម្មភាពនៅក្នុងការឆក់ដែលម្ដាលឲ្យប្អូនស្រីគឺត្រូវបានជិះម៉ូតូដេញតាមក៏ត្រូវបានទៅដួលបោករហូតដល់ស្លាប់បាត់បង់ជីវិតនេះអោកស្ដាយខ្លាំងមែនតើយុវតីរៀនសាកលវិទ្យាល័យមួយរូបត្រូវបានស្លាប់បាត់បង់ជីវិតហើយជាស្នាដៃរបស់ជនសង្ស័យ2នាក់ដែលបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីនារីរងគ្រោះដោយសារតែនាងមានអាការៈរបួសនៅផ្នែកក្បាលធ្ងន់ធ្ងរពេកពេលនេះក៏ត្រូវបានស្លាប់បាត់បង់ជីវិតទៅហើយសោកស្ដាយខ្លាំងមែនតើដោយសារតែនាងកំពុងតែមានអនាគតវែងឆ្ងាយខ្លាំងមែនតើកំពុងតែពេញសិក្សាប្អូនស្រីគេប្អូនស្រីយើងកូនស្រីគេកូនស្រីយើងពេលនេះត្រូវបានស្លាប់បាត់បង់ជីវិតទៅហើយមិនគួរណាជនសង្ស័យ2នាក់បានមកធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីនាងដោយសារតែនាងមានការសោកស្ដាយនៅរបស់សោកស្ដាយនៅទូរស័ព្ទ Mac iPhone 13 ពណ៌សមួយគ្រឿងដោយមានការខិតខំប្រឹងប្រែងរៀនដើម្បីអនាគតរកលុយបានច្រើនតែសួយអីក៏ត្រូវបានជនសង្ស័យ2នាក់ដែលជាចៅឆក់បានជិះម៉ូតូ Mac Nix ពណ៌ខៀវមួយគ្រឿងធ្វើសកម្មភាពមកឆក់ទូរស័ព្ទដៃពីនាងពីក្រោយដោយនាងស្ដាយរបស់ពេកក៏បានជិះម៉ូតូ Scoopy របស់នាងដេញតាមចោលឆក់ពីក្រោយរហូតបំបុកចោលនឹងឲ្យដួលតែម្ដងហើយចំណែកខ្លួនក៏ដួលបោកត្រូវក្បាលយ៉ាងធ្ងន់ធ្ងរភ្លាមនៅពេលដែលនាងបានបុកម៉ូតូរបស់ចៅឆក់2នាក់នោះហើយក៏ជនសង្ស័យ2នាក់នោះក៏បានព្យាយាមរត់គេចបាទចេញពីម៉ូតូហើយក៏ត្រូវបានប្រជាពលរដ្ឋដេញកាក់ចាប់ខាត់បានម្នាក់ហើយចំណែកម្នាក់ទៀតក៏រត់បាទគេចខ្លួនពីទីតាំងកន្លែងកើតហេតុដោយឃើញនៅហេតុការណ៍នេះគឺស្លុតចិត្តមែនទែនដោយសារតែយុវតីជានិស្សិតមួយរូបនោះគាត់ស្ដាយរបស់ក៏បានជិះដេញតាមបណ្ដាឲ្យរងរបួសខ្លួនឯងបើសិនជាគាត់ព្រមឲ្យចោលនេះយកទៅតាមសម្រួលប្រហែលជាមិនបាត់បង់ដល់យុវជីវិតទេប៉ុន្តែជឿថាគ្មាននរណាគេដែលចង់បាត់បង់នៅរបស់ដែលជាទីស្រឡាញ់ហើយជាពិសេសគឺដឹងថាលុយពិបាករកដល់អញ្ចឹងហើយនាងមិនដាច់ចិត្តនៅក្នុងការដែលឲ្យចោលយកទៅស្រួលពេកក៏បានជិះម៉ូតូទៅដេញតាមប៉ុន្តែសួយជាអកុសលអីក៏ត្រូវបានបាទដួលបបុកចោលឲ្យដួលបាទម៉ូតូនឹងខ្ទាតចូលទៅក្នុងព្រៃនោះហើយចំណែកខ្លួនក៏ដួលបោកក្បាលបាទបណ្ដាឲ្យរងរបួសធ្ងន់ធ្ងរមែនតែនភ្លាមក៏ត្រូវបានរថយន្តសម័យបានព្យាយាមដឹកនាងយកទៅសង្គ្រោះនៅមន្ទីរពេទ្យផងដែរតែដោយសារតែអាការៈរបស់នាងគឺត្រូវក្បាលធ្ងន់ធ្ងរពេកក៏នៅថ្ងៃនេះផ្ទាល់តែម្ដងនៅយប់ឈានចូលថ្ងៃទី3ខែ8ឆ្នាំ2026នេះនាងក៏ត្រូវបានស្លាប់បាត់បង់ជីវិតនៅក្នុងមន្ទីរពេទ្យយ៉ាងអនាធមមែនតែនពេលនេះនាងត្រូវលាចាក់ទៅចោលឪពុកម្ដាយរបស់នាងហើយសួរថាជនសង្ស័យ
ដែលជាចោលឆក់ពីអ្នកនេះបានជីវិតឯណាមកសងនាងវិញដោយសារតែអ្នកឯងនេះហើយដែលចង់បានរបស់គេធ្វើឲ្យបាទជីវិតគេត្រូវបានស្លាប់បាទខូចអនាគតត្រូវអស់អនាគតត្រូវអស់ជីវិតត្រឹមព្រៃនេះបើសិនជាបាទរូបនាងមិនបានស្លាប់ទេប្រហែលជាពេលនេះនៅបន្តក្នុងការសិក្សាឈានទៅរកភាពជោគជ័យនៅថ្ងៃអនាគតអាចរកលុយបានច្រើនឬមួយក៏អាចមានលទ្ធភាពចិញ្ចឹមឪពុកម្ដាយរបស់នាងវិញតែជាអកុសលពេលនេះនាងត្រូវបានស្លាប់បាត់បង់ជីវិតទៅហើយដោយសារតែស្នាដៃអាចោលឆក់ពីអ្នកនេះឥឡូវត្រូវបានសមត្ថកិច្ចបាទខាត់ខ្លួនបានម្នាក់ហើយក៏កំពុងតែស្រាវជ្រាវតាមខាត់តាមចាប់ខ្លួនម្នាក់ទៀតដែលបានរត់គេចពីទីតាំងកន្លែងហេតុនេះតែហេតុការណ៍នេះសូមបញ្ជាក់ផងដែរថានៅតាមបណ្ដោយផ្លូវ592ក្នុងសង្កាត់បឹងកក់2ខណ្ឌទូករាជធានីភ្នំពេញបាទនេះអាចនិយាយបានថាដោយសារតែនាងមានគ្រោះធំបាទបើសិនជាគ្រោះនេះគឺត្រូវបានបាត់បង់របស់ប៉ុន្តែដោយសារតែនាងស្ដាយពេកអញ្ចឹងទៅក៏ពេលនេះបានទូរស័ព្ទមកវិញតែជាអកុសលក៏ត្រូវបានបាទបាត់បង់ជីវិតទៅហើយយ៉ាងណាក៏សូមចូលរួមរំលែកទុក្ខដល់ក្រៀមក្រំនេះផងដល់ក្រុមគ្រួសារនៃសាច់ញាតិរបស់សពជនរងគ្រោះដែលត្រូវបានស្លាប់បាត់បង់ជីវិតនេះសូមឲ្យយុវជនផ្សេងទៀតបាទសូមកុំយកគំរូតាមជនសង្ស័យដែលជាចោរឆក់ពីអ្នកនេះឲ្យសោះកុំចង់បានរបស់គេជាកម្លាំងញើសឈាមរបស់គេនៅពេលដែលយើងបាទធ្វើសកម្មភាពលួចរបស់គេលួចអត់បានអញ្ចឹងឥឡូវត្រូវបានគេចាប់បានយើងជាប់គុកហើយយើងធ្វើឲ្យជីវិតមនុស្សម្នាក់ដែលកំពុងតែពោពេញទៅដោយអនាគតបែរជាធ្វើឲ្យជីវិតគេនេះស្លាប់បាត់បង់ជីវិតសួរថាបើសិនជាប៉ះសាច់ញាតិរបស់អ្នកឯងវិញតើអ្នកឯងមានភាពឈឺចាប់ទេបើប៉ះបងស្រីរបស់អ្នកឯងវិញតើអ្នកឯងមានភាពឈឺចាប់ទេចេះសង្ឃឹមថាយុវជនក្រោយគេកុំយកគំរូតាមអាជនសង្ស័យបាទជាចោរឆក់ពីអ្នកនេះសោះខ្វះលុយអត់មានលុយទៅធ្វើការស្របច្បាប់ទៅធ្វើការដែលមានភាពត្រឹមត្រូវរកលុយជាកម្លាំងញើសឈាមខ្លួនឯងយើងបានលុយនោះមកគឺយើងមានក្តីសុខខ្លាំងណាស់កុំចង់បានរបស់គេកុំចង់ទៅលួចឆក់របស់គេពេលដែលយើងបានមកគឺជារបស់ក្តៅក្រហាយគេមិនបានឲ្យយើងទេយើងទៅយករបស់គេឆៅអញ្ចឹងគឺមិនមានក្តីសុខទេបាទខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណហើយសូមចូលរួមរំលែកទុកដល់គ្រាមក្រំនេះផងអរគុណ